គ្រប់ជំរាបសួរអ្នកនរគ្នាមកជួបនឹងខ្ញុំម្ដងទៀតសម្រាប់វីដេអូថ្មីហើយវីដេអូថ្ងៃនេះដែរគឺជាវីដេអូដែលបានទៅរៀនកំពង់សោមកាលពីប្រហែលថ្ងៃមុននេះជុំក្រុមការងារមួយគ្រូអ្នកគ្រូនៅឯខេត្តព្រះសីហនុចានេះផងដែរគឺជាកម្រងវីដេអូដំបូងដែលយើងបានទៅលេងទឹកសមុទ្រចាមានមានគ្រប់រសជាតិតែម្ដងតែខ្ញុំហ៊ានថតច្រើនទេកាត់កាត់ចឹងណាព្រោះយើងអត់សូវស្គាល់គេថតទៅខ្លាចតែវាអត់សមអញ្ចឹងណាចាល្ងាចមុនទៅគឺខ្ញុំបានមកកាត់សក់តម្រឹមវាដែរចូលមកទាំងអាបដែរចាកក់សក់ឲ្យស្អាតអញ្ចឹងណាហើយនេះពេលព្រលឹមឡើងចន្លោះម៉ោង3 3ជាងរៀបចំខ្លួនហើយម៉ោង4នេះចេញទៅហើយរៀបចំមកជុំគ្នាសក់ឡានសក់អីអញ្ចឹងចូល5កន្លះចាដល់ច្រកលឿនលឿនហើយកំពុងតែរងចាំយកកាតជាមួយនឹងការបន្តដំណើរទៅបន្តទៀតចាហើយមុខខ្ញុំគឺមួយគេងខ្លាំងមែនតើចុះបងមកគេងលុកទុំពី10 1មក3ហ្នឹងមួយមកពីសាតែមិនទាន់អស់ចិត្តងុយចាហើយជាម្ដងមកទៀតគឺយើងដល់កន្លែងសម្រាប់ហើយក៏ឈប់ចូលទិញអីញ៉ាំតិចតួចចឹងណាមកឃ្លានណោះហើយយើងចង់ទិញញ៉ាំទៅមានតែនំមានទឹកសុទ្ធចឹងចាគឺប៉ុណ្ណឹងឯងអស់ដូចជាទិញ6ដុល្លារជាងតែមុនតដំណើរទៅគឺយើងថតវីដេអូជុំគ្នាទៅក្នុងថតពីថតហើយយើងក៏បានរៀបចំខ្លួនយកឡានដែរចារត់សាំឡានចឹងណាចេះចេះដែររៀបចំខ្លួនដូចហើយឥឡូវនេះខ្ញុំបន្តធ្វើការលាបជាមួយនឹងសក់ដៃទៀតចាលាបលើឡានចា on the way ឡើងចាគឺខ្ញុំនិយាយទៅថាខៀវខ្ចីតែម្ដងឥឡូវនេះខ្យល់ដៃរបស់ខ្ញុំក៏បានលាបសហើយដែរចាយើងឥឡូវនេះគឺបានមកដល់ខេត្តព្រះសីហនុរួចហើយចាកំពុងតែចូល7-Eleven ទៅញ៉ាំតិចតួចហើយចូលបន្ទប់ទឹករួចក៏បន្តដំណើរទៀតថតលេងជុំគ្នាកន្លែងនេះអស់សំណូចផងតាសប្បាយយ៉ាងដែរឥឡូវនេះយើងក៏បានមកដល់ខេត្តព្រះសីហនុរួចដែរកំពង់សោមយើងនឹងចាយើងកំពុងរៀបចំមករកចំណតចតហើយយើងក៏មកញ៉ាំអីតែម្ដងហើយមានចង្កាំជើងឆ្នាំច្រើនណាចាជាមួយមកផ្ទះខ្លះយើងទិញគេខ្លះហ្នឹងហើយយើងមានមកពីខាងយើងដូចជាទាហើយនឹងស្លម្ជូរអញ្ចឹងណាហើយយកហើយយកបាយអីមកដូចគ្រូគ្រូថាផ្លេចចឹងណាចាហើយខ្ញុំបាយបន្តិចហើយខ្ញុំដើរមកមើលទឹកសមុទ្រទេអញ្ចឹងណាហើយក្មេងវាថតពីចម្ងាយញ៉ាំយើងញ៉ាំនៅចិត្តឆ្នេរដែរទេចាគឺកន្លែងគេអង្គុយដែរឥឡូវនេះចាកំពុងតែញ៉ាំអីហើយគឺឃើញស្រាប់អញ្ចឹងថានឹងមានទីអាំងមានស្លម្ជូរហើយមានជាមួយនឹងគ្រឿងសមុទ្រពគានិងក្តាមអញ្ចឹងណាចាហើយនេះលោកគ្រូម៉ារ៉ាឌីគាត់កំពុងតែការកាប់ជាមួយសាច់ទាដើម្បីយកទៅញ៉ាំហើយលោកគ្រូកំពុងតែរៀបចំប្រែទាកុំឲ្យឆ្អិនខ្លាំងកុំឲ្យឆៅអញ្ចឹងណាចាតែញ៉ាំហើយខ្ញុំមកញ៉ាំសម្រាប់អញ្ចឹងណាញ៉ាំពគាលេងព្រោះដោយសារនៅនោះក៏ជាអ្នកហូបគេដែរអញ្ចឹងអង្គុយដេកមើលគេទៅចាដល់ដល់នេះចាំយើងធ្វើតាថតគេក៏អីលេងអញ្ចឹងណាព្រោះនៅជិះឡានពេញមួយថ្ងៃយើងអស់កម្លាំងដែរអញ្ចឹងទៅស្ទុះក្រោយមកឃើញពួកគាត់លេងទឹកប្រងសប្បាយពេកឃើញអញ្ចឹងខ្ញុំក៏តាមមកថតទៅចានេះចាមានអ្នកលេងទឹកមានអ្នកអង្គុយហូបចុកអញ្ចឹងណាចាហើយស្ទុះក្រោយគឺភ្លេចបានខ្ញុំព្យាយាមថតពីចង្ងាយទេនិយាយថាគ្រប់ជុំជ្រុងហ្មងលេងក្នុងទឹកហើយលេងលើគោគ្នាចាតំណខ្លាំងមែនទែនចង់ទៅហក់តាមតែពេលហ្នឹងចាឥឡូវថតពីពួកគាត់លេងហើយពួកគាត់ដល់វគ្គសំដែងអត់ទៅទេចាគឺវាចេញបទចម្រៀងណាចាខ្ញុំអត់ហ៊ានថតទេថតបានតិចតិចទេពួកខ្លាចចឹងណា ត្រូវបាច់ឈាមអ្នកប្រដៅសូមលានិពន្ធសាងកិច្ចថ្លាថ្លៃស្អីវាសនាស្អីវាប្រដៅឆ្ងាយដាក់ពីនេះត្រូវរួក្រគ្រីទឹកទឹកកាយជូនបោឆោមឆា គ្នាចុះទៅលេងបាល់នៅក្នុងទឹកគាត់លេងទឹកទៀតហើយហើយលោកគ្រូមួយក្រុមទៀតគាត់នៅកន្លែងញ៉ាំអីនៅឡើយទេចាមើលតែខ្យល់ទៅបរិសុទ្ធវាត្រជាក់ហើយរំខានអង្គុយមើលគេក៏មានក្តីសុខដែរគឺលោកគ្រូចឹងអង្គុយមើលកូនផងមើលទូរស័ព្ទផងហើយមើលលោកគ្រូជិះមើលគ្នាដែរគឺថាខ្ញុំជឿជឿជឿខ្លាចចង់ឡើងចង់ឡើងហ្នឹងអត់មានបញ្ហាទេនៅតែកន្លែងហ្នឹងចាខ្ញុំចង់និយាយដល់តិចនេះណាតិចទូចឹងចាគឺមើលថាលិចចឹងគ្នាតែមានបាត់ខ្លាចមកជុំគ្នាទេអាពេលហ្នឹងវាមើលទៅមកព្រាបលិចមកនេះពេលយើងបានហើយទៅទៅហ្នឹងយកបាយឆានៅមុខនឹងដែរមានឆាបាយឆាគ្រឿងសមុទ្រអីហ្នឹងចាខ្ញុំធ្វើថ្លៃដែរហ្នឹងអឺពេញមួយបោមអស់មក20000ទៅទៅគឺថ្លៃជាងនៅកប៉នៅកប៉គេថាថ្លៃណាចាហើយយើងញ៉ាំអីហើយអឺរៀបចំទៅរកកន្លែងគេងហ្នឹងហើយមានអ្នកញ៉ាំកាលមានអ្នកញ៉ាំមានឃ្លាននឹងគេចាឥឡូវនេះអឺលោកគ្រូគ្រូក៏រៀបចំមកបាយបានដល់ទៅវិញហើយរៀបចំបរិស្ថានឲ្យស្អាតចឹងលោកគ្រូក៏រៀបចំសម្រាប់នេះគឺផ្អាកញ៉ាំហើយចឹងហើយយើងបន្តដំណើរទៅកន្លែងគេចាកន្លែងនេះកំពុង